បាទគ្រប់អញ្ញាជំរាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃនេះគឺជាល្ងាចថ្ងៃទី13ខែ8បងប្អូនណាអញ្ចឹងទស្សនភាពនេះបងដូចបងប្អូនឃើញអញ្ចឹងយើងផ្សាយចេញពីកសិដ្ឋានចិញ្ចឹមគោនៅខាងរមណីយក្បែររមណីយដ្ឋានត្រីមាសអញ្ចឹងណាអញ្ចឹងសម្រាប់បងប្អូនឃើញគោនេះគឺយើងណាវាមកពីស៊ីស្មៅព្រៃវិញអញ្ចឹងបងប្អូនមើលសភាពវាពោះប៉ោងប៉ោងណែនណែនណាមើលទៅវាអាចថាគោនឹងផើមឬមិនផើមអញ្ចឹងណាអញ្ចឹងយើងធម្មតាយើងអ្នកចិញ្ចឹមសត្វល្ងាចឡើងយើងពិនិត្យតិចតួចតាមដានមើលវាតិចតួចអញ្ចឹងណាហើយគ្មានអីសប្បាយចិត្តជាងគោយើងសុខភាពល្អហើយនឹងនិយាយភាសាគោថាសត្វណាយើងស៊ីបានច្រើនអញ្ចឹងគុណភាពដូចជាមេពូជរបស់យើងក៏ល្អទៅតាមនឹងដែរអញ្ចឹងជាទូទៅអ្វីដែលសំខាន់ក្នុងរដូវភ្លៀងនេះយើងជួបបញ្ហាចោតច្រើនចោតទី1វាតាក់ទងជាមួយនឹងកត្តាដឹងស្រាប់អីកត្តាជំងឺជំងឺក្តាមយើងប្រយ័ត្នដូចគ្នាដែរអញ្ចឹងណាហើយទី2ពាក់ព័ន្ធនឹងទីតាំងក្រោលបងប្អូនឃើញហ្នឹងរាំងវារាំងបាន2ថ្ងៃអញ្ចឹងយើងគ្រាន់បើអញ្ចឹងឥឡូវហ្នឹងសម្រាប់អាចគោក៏មានបងប្អូនយើង chat មកទិញច្រើនហើយក៏ខាងកសិដ្ឋានរបស់យើងក៏បដិសេធច្រើនដែរហើយមូលហេតុដែលបដិសេធដោយសារយើងកំពុងព្យាយាមផលិតជីកំប៉ុស្តដោយសារទីតាំងរបស់យើងក៏មានដាំទុរេនមានដាំស្មៅសម្រាប់គោនិងដំណាំផ្សេងច្រើននិយាយទៅវាខ្លះវាពាក់ព័ន្ធមួយគោមានដើមចេកមានអីចឹងណាអញ្ចឹងឲ្យយើងបង្កើតឬក៏យើងព្យាយាមថាបង្កើតឬក៏ផលិតជីកំប៉ុស្តដែលវត្ថុធាតុដើមរបស់យើងមានអញ្ចឹងណាអញ្ចឹងបច្ចុប្បន្នដោយសារការបិទព្រំដែនពីសំណាក់ផ្ទះលេខ2ផ្ទះចោលតាក់ទងជាមួយនឹងជីមួយចំនួនក៏យើងអាចផលិតខ្លួនឯងបានច្រើនអញ្ចឹងបច្ចុប្បន្ននេះយើងមានតម្រូវការអាចគោច្រើនមែនទែនអញ្ចឹងមួយថ្ងៃមួយថ្ងៃអត់មានអ្នកអត់ក្រោម5អ្នកទេដែល chat មកទិញអាចគោពីកសិដ្ឋានរបស់យើងអញ្ចឹងណាអញ្ចឹងក៏លើកដៃអធ្យាស្រ័យដូចគ្នាសម្រាប់ការអត់បានលក់ឲ្យបងប្អូនដោយសារដូចនិយាយអញ្ចឹងខាងខ្ញុំក៏មានលក់ដូចគ្នាអញ្ចឹងសម្រាប់ថ្ងៃនេះយើងនិយាយលេងតិចតួចតទៅពេលល្ងាចថ្ងៃនេះគឺចង់បង្ហាញពីបញ្ហាដែលជួបអញ្ចឹងណាអញ្ចឹងដោយសារមួយថ្ងៃមុននេះខ្ញុំpost វីដេអូគោលងដំណេកគោខ្សោយអញ្ចឹងក៏មានបងប្អូនច្រើនអ្នកដែរគាត់មានបញ្ហាដូចខ្ញុំហើយក៏ជួបស្ដែងស្ដែងដូចខ្ញុំម្នាក់ជាពីរអ្នកដែរអញ្ចឹងណាអញ្ចឹងឥឡូវហ្នឹងក៏គាត់អនុវត្តតាមខ្ញុំបដាបដាដែរហើយទទួលស្គាល់បងប្អូនច្រើនគាត់ comment ថាហេតុអីកសិដ្ឋានប៉ុណ្ណឹងដែរបដោយគោដល់ថ្នាក់ហ្នឹងដល់ថ្នាក់ហ្នឹងដល់ថ្នាក់ស្គរមកហ្នឹងអញ្ចឹងគោជាទូទៅយើងពេលខ្លះគោខ្លះវាមិនស៊ីចំណីតែម្ដងវាខ្លាចគេហើយទី2គោខ្លះវាស៊ីអត់ទាន់គេទៅដល់ទីតាំងអញ្ចឹងណាហើយផ្លូវឆ្ងាយទៅអញ្ចឹងការថែទាំក៏មានកម្រិតហើយតាក់ទងជាមួយនឹងរដូវដែរអញ្ចឹងណាគោខ្លះស៊ីឆ្អែតប៉ោងពោះអញ្ចឹងស្អែកឡើងស្គមភ្លាមអាហ្នឹងដែលខ្ញុំជួបប្រចាំថ្ងៃហើយគោដែលបញ្ហាថ្ងៃមុននេះគឺគោហ្នឹងយើងទើបតែទិញចូលទេទិញហៅថាភាសាគោសបកទិញចូលហើយវាខ្សោយតែម្ដងគោហ្នឹងមិនមែនគោសបកទេថាគោវាស្គមហ្មងបើគោសបកមានថាគោវាកើតកូនហើយឬក៏លក់កូនទៅដែរតែនេះអត់ទេគោក្រមុំទេដល់ពេលវាខ្សោយអញ្ចឹងដួលដួលឥឡូវហ្នឹងយើងកំពុងតែព្យាយាមតាមដានវាដែរដោយសារពីថ្ងៃ31ដល់ថ្ងៃ13នេះវាគៀកនឹងកន្លះខែហើយតែគោយើងក៏វាអត់ទាន់ធូរស្បើយដែរតែវាស៊ីចំណីធម្មតាអញ្ចឹងកំពុងមើលយូរទៅវាអាចមានជំងឺគ្រុនសន្លាក់ទៀតមានថាជើងក្រោយវាហ្នឹងបើសិនជាវាដេកគឺងើបអត់រួចហ្មងយើងធ្លាប់លើកចេញពីរណ្ដៅដែរអញ្ចឹងលើកចេញហើយតែនៅតែបញ្ហាលើកហើយវាឈរស៊ីដាស៊ីធម្មតាទៅស្រាប់តែពេលយប់ឡើងវាដេកប្រកាសវាងើបលែងរួចហ្មងអញ្ចឹងកំពុងតាមដៃយើងធម្មតាគោវាអត់បានដេកវាឈរវាអត់បានដេកហើយយើងបដោះបដោះទៅអញ្ចឹងមើលព្រោះម្សិលមិញនេះខ្ញុំក៏បានថតវីដេអូបង្ហាញថាការចាក់ថ្នាំដែលខ្ញុំតម្លាក់សត្វល្អិតជាមួយនឹងថ្នាំពើវាអញ្ចឹងថ្ងៃហ្នឹងខ្ញុំអត់បានចាក់ថ្នាំវាទេខ្ញុំបលែខ្ញុំបដោយវាចេញឥឡូវហ្នឹងក៏វាដេកមួយសាទៀតហើយអញ្ចឹងស្អែកក៏ទៅប្រែវាដែរតែអត់ទាន់លើកវាភ្លាមភ្លាមទេហើយយើងបន្តផ្ដល់ចំណីវីតាមីនចំណីប្រូតេអ៊ីនចំណីពើកម្លាំងក៏ដូចជាទឹកដែលវាផឹកដូចគ្នាអញ្ចឹង ក៏ផ្ដល់ដំណឹងទៅបងប្អូនវិញថាគោហ្នឹងយើងទិញចូលតែវាអត់ស៊ីចំណីពេលខ្លះគោខ្ញុំធ្លាប់ជួបគោមួយវាអត់ស៊ីចំណីតតែងាប់ទៅអាហ្នឹងអញ្ចឹងហ្នឹងទិញពីគេមកធម្មតាម្ចាស់គេថាគោស្អាតស្អាតលក់ថោកតែពិតឯសារគោហ្នឹងវាបញ្ហាបែបហ្នឹងមកគេលក់ហើយមានមួយទៀតសម្រាប់បងប្អូនគាត់ chat មកសួរខ្ញុំតាក់ទងមួយគោសបកហើយក៏ខ្ញុំប្រាប់ដែរថាគោសបកវាមានពីរជំរើសអ្នកលក់អ្នកបើយើងទិញពីកដ្ឋានគេប្រាប់ថាគោនឹងគោសបកហើយយកបំពន់សាច់សូមអធិស្ឋានបើខ្ញុំនិយាយទៅលើលួសហើយបើយើងទិញពីបងប្អូនប្រជាកសិករដូចគ្នាដោយសារគាត់ដាក់បាលែងជាប់ហើយដាក់ហើយដាក់ទៀតដាក់ហើយទៀតគឺដាក់ជាប់អញ្ចឹងគោនោះវាចេញជាអក្សរ A ហើយមានតែគោនឹង A ហើយអញ្ចឹងគោគាត់លក់ធូរធូរថ្លៃមកដើម្បីបើលក់សាច់វាថោកអញ្ចឹងគាត់លក់របៀបគោពូជមកហើយដល់គាត់ទិញមកហើយគាត់ថាគោហ្នឹងខ្ញុំដាក់បាពីរដងអត់ជាប់បន្តិចពីគេមកគោហ្នឹងស្អាតស្អាតឡងតែគោហ្នឹងគេវាបញ្ហាស្បូនមកហើយគោ A បាត់ហើយគោកត្រាក់ស្បូនស្បូនកាច់ហើយឬក៏អាលៀកស្បូនឬក៏ខូចស្បូនមកទៅហើយហៅតែគោ A ហើយអញ្ចឹងហើយបើគោប្រភេទទៀតវាតឹងដែរដាក់ម្ដងជាប់ពីរដងជាប់បីដងជាប់រហូតដល់លើកទី4បានជាប់ទៅហើយខ្ញុំក៏ជួបដែរអញ្ចឹងវគ្គក្រោយនេះខ្ញុំបាន check ជាមួយនឹងបងបងអ្នកបង្កើតសិប្បនិម្មិតច្រើនណាស់អញ្ចឹងវគ្គក្រោយនេះបើខ្ញុំបង្កាត់គឺខ្ញុំបង្កាត់ហើយខ្ញុំចាក់ថ្នាំមួយតង់ទៀតដើម្បីជំនួយឲ្យវាការបង្កាត់របស់យើងជោគជ័យថាពីកម្រិត50 50ទៅជា70 80ហ្នឹងទៅវាមិនអាចដល់90ទៅ100ទេបើយើងព្យាយាមធ្វើម៉េចឲ្យវាល្អប្រសើរអញ្ចឹងចាំមើលបើសិនជាខ្ញុំបង្កាត់ហើយទោះបីយើងដាក់បាហើយក៏ដោយឬក៏យើងបង្កាត់សិប្បនិម្មិតក៏ដោយបើសិនជាខ្ញុំសិក្សាតែមើលគោលើគោថាដាក់10គោវាជោគជ័យតា8ក៏ខ្ញុំផ្សព្វផ្សាយទៅបងប្អូនថាគួរតែប្រើថ្នាំនេះថ្នាំនេះដែរអញ្ចឹងបងប្អូនសួរច្រើនដែរតាក់ទងជាមួយនឹងថ្នាំអាហ្នឹងថ្នាំហ្នឹងតាក់ទងមួយគោបង្កាត់អញ្ចឹងតិចទៀតខ្ញុំនឹងបញ្ជាក់ជាមួយនឹងគោឈឺជើងហើមជើងឈឺក្រចកសន្លាក់ពេលខ្លះមិនបាច់ត្រូវចាក់ថ្នាំទេបងប្អូនមិនបាច់ចាក់ថ្នាំទេអញ្ចឹងខ្ញុំចង់បញ្ជាក់ហ្នឹងតិចមិនមែនតែគោឈឺចាក់ថ្នាំទេហើយខ្ញុំជួបមករឿងទៀតគឺកូនគោកើតបាន20ថ្ងៃកើតជំងឺពកស្បែកឬក៏មើលទៅស្បែកវាអាឡែស៊ីនិយាយវាណាអញ្ចឹងអាហ្នឹងក៏ជាបញ្ហាមូលហេតុមកពីថ្នាំដែរពេលគោហ្នឹងវាផើមពេលគោហ្នឹងវាទងន់ពីឈឺមួយទៅពេលសัตว์ចាក់ថ្នាំទៅដែលថាវាអាចនឹងប៉ះពាល់ដល់គោទៅអញ្ចឹងជាក់ស្ដែងខ្ញុំទិញថ្នាំម្ដងពីពេទ្យសត្វលោកគ្រូកក្កដាហ្នឹងនេះប្របោដល់លោកគ្រូកក្កដាចុះថាពេលដែលទិញថ្នាំឲ្យគាត់គឺគាត់ព្យាយាមប្រាប់យើងពីថ្នាំថ្នាំនេះថ្នាំនេះអញ្ចឹងណាអញ្ចឹងដូចជារឿងហើយខ្ញុំធ្លាប់សួរគាត់រឿងប៉ង់ស្ត្រឹកហើយនឹងអាម៉ុកហ្នឹងអញ្ចឹងវាពីរហ្នឹងវាលក្ខខណ្ឌស្តៀងគ្នាតែការប្រើប្រាស់វាខុសគ្នាដែរអញ្ចឹងសម្រាប់ប៉ង់ស្ត្រឹកព្យាយាមទៅលើគោអត់ផើមអីតែបើគោផើមព្យាយាមបើកុំប្រើបានកុំទៅប្រភេទថ្នាំគុណចលះគោឈឺជើងហើមជើងអីផ្សាយហ្នឹងវាត្រូវប្រភេទពួកប៉ង់ស្ត្រឹកវាត្រូវច្រើនមុខអញ្ចឹងសម្រាប់កដ្ឋានឬក៏ក្រោលធំធំក៏គាត់មានប្រើហើយក៏ចាំអញ្ចឹងបើតាមផ្ទះតូចធំអីបើយើងចំគោ4 5ឡើងយើងអាចពិចារណាទិញថ្នាំត្រូវទុកដែរថ្នាំខ្លះវាមួយមុខវាត្រូវច្រើនមុខដែរវាត្រូវច្រើនជំងឺដែរអញ្ចឹងណាអញ្ចឹងទេបើជាក់ដៃមកខ្ញុំជួបវិញពីច្រើនបកគោយើងថែទាំដល់អាចថាជួបបងច្រើនតែរឿងគោឈឺក្រចកឲ្យថ្លោះក្រិចហើមហ្នឹងទៅវាសបោហ្មងហើយនឹងគោអន់ចំណីហ្នឹងទៅដោយសារគោខ្លះវាសៀកតន់គេគោខ្លះខ្លាចគេហើយបញ្ហាខ្លះគេទួយវាក្តៅខ្លួនហ្នឹងណាចឹងវាជួបអីអញ្ចឹងមិនមែនឲ្យតែជំងឺត្រូវឈឺយើងត្រូវឆ្អែតអញ្ចឹងមុនហ្នឹងក៏មានអ្នកការ comment នៅក្នុង page របស់ខ្ញុំថាសួរគោរៀកប្រើប្រាស់ខ្លះប្រើថ្នាំខ្លះបើសម្រាប់ខ្ញុំគោរៀកនៅកថាខ្ញុំអត់តបានប្រើប្រាស់ថ្នាំសុំអីតាមបញ្ចូលមូលហេតុអីដោយសាររៀកខ្លះខ្ញុំទុកឲ្យវាអត់ប្រឡែងវាសម្រាប់គោពូជយើងប្រឡែងស៊ីស្មៅប្រៃតែយើងអត់ប្រឡែងវាទុកក្រោមវិញហើយយើងប៉នចំណីវាធម្មតាធម្មតាមិនបាច់ចាំចំណីសម្រាប់ក៏ដោយយើងឲ្យតែស្មៅវាស៊ីធម្មតាដែរអញ្ចឹងណាពេលខ្លះដែលថាវាតិចតួចទេវាស៊ីប៉ះអារបស់អីអីមួយត្រូវរៀកទៅវារៀកទៅអញ្ចឹងណាហើយបើរៀកគោខ្ញុំមួយនោះរៀករៀកធនធ្ងររៀកហូតែនៅតែអាចគ្រប់គ្រងវាបានអាហ្នឹងហើយអត់ប្រើប្រាស់ថ្នាំថាវារៀកខ្លាំងពេកតែគោរបៀបគោមួយគោរៀកគោលេងស៊ីអីតែគោរៀកវានៅស៊ីអញ្ចឹងយើងក៏ថាផ្លាស់ប្ដូររបបអាហារវាទៅវាអាចគុណភាពដែរអញ្ចឹងហ្មងចឹងសម្រាប់វីដេអូថ្ងៃនេះគឺមានតិចតួចសម្រាប់បង្ហាញលេខភាសាខានផុសវីដេអូវែងយូរដែរអញ្ចឹងណាអញ្ចឹងក៏រីករាយមែនតើដែលបង្ហាញទស្សនភាពពេលល្ងាចនៅកសិដ្ឋានរបស់យើងចឹងសម្រាប់ វីដេអូមួយនេះអាចថាជាចំណេះដឹងតិចតួចសម្រាប់ខ្ញុំចែករំលែកអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូការថាមកយើង។